គេនៅក្នុងលួនឯងចេញមកក្រៅបន្តមកអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ហើយដាក់រូបគុណដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីសូមអរគុណសួស្ដីពុកម៉ែបងប្អូនទាំងអស់គ្នាមើលនេះគេនៅក្នុងនេះលួនហើយមកវាចេញមកក្រៅអី What the heck នឹងឧទាហរណ៍ផងបើសិនជាចាប់អត់បានទៅធ្វើមិនចឹងបើសិនជាចាប់អត់បានទៅម៉េចបើសិនឧទាហរណ៍ថាចាប់អត់បានដូចមិនសល់មិនអីភ័យមែនតើថាតែចាំធ្វើត្រង់មួយនោះហើយចាំប្រកាសអាលោកប្រកាសអាលោកមកគូមានណាដល់ពេលព្រលឹមឡើងស្អាតពេលថ្ងៃហ្នឹងមកពីព្រៃវិញថាមកវិប្រៃវិញលេខម្ដងនៅលើដបូលនៅលើដបូល1ហើយនៅលើលើចំណាញ់នេះ1កន្លែងនេះ1ហើយនៅលើដបូល1តែខននៅលើចំណាញ់ហ្នឹងគ្នាពួកនេះមួយនេះគ្នាពួកនេះគ្នាមួយហ្នឹងហើយនឹងឡាយនៅលើដបូល1គឺអាមួយនោះមួយនោះមួយមួយដើរលូតមិញនោះអាមួយនៅលិចអូលិចលិចអមលិចលូតនោះមួយនៅលិចគេបងមួយនឹងលេងរួចទៅលេងឯងធ្វើគុកគ្រូគ្រូគ្រូលេងនេះយំលេងយំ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 ថាអត់ឲ្យចាប់ឯងម្ដងថាចាប់អត់បានទៀតហើយចាប់បានទៀតមានណាយកទៅសាប់ទៅដាក់នៅជិតនឹងលេងឡើងនៅលើដើមឆ្វាយដើមឆ្វាយដើមឆ្វាយលិចអមមើលទៅឃើញច្រឡាក់ខេវហៅនៅលើដើមឆ្វាយនឹងឡើងទៅដល់គេអត់ហើដែរវាចាប់ដាច់រួមគ្នាអស់ហ្នឹងគ្នាងក់ហើយឥឡូវហ្នឹងរួចចេញតាមនោះចេញតាមកន្លែងគ្រឿងកលួងហើយចាប់បានអស់ហើយមកកូនមាន20ជាងហ្នឹងហើយចឹងគាត់មានច្រើនមានប៉ុណ្ណឹងហើយចេះតែថតលេងហ្នឹងអត់អីផងចឹងហើយចេះតែបានផងអរម៉ៃថាដាច់វីដេអូចឹងណាមិនថាចេះតែផងចេះណែដល់ពុកម៉ែបងប្អូនគ្នាអំពីការចាំចឹងណាអំពីអាយចូលដឹងអានៃសាត់បងស្មីបងរូបគូជីមតួយដល់កណ្ដេះលៀនហ៎លឿនមែនតើដល់កណ្ដេះណោមហ៎បង